ពលរដ្ឋក្រីក្រ300គ្រួសាររស់នៅខេត្តកំពង់ធំទទួលបានអំណោយពីមន្ទីរសង្គមគិច្ចប្រិមត្តទរតេស្និជនប្រជាពលរដ្ឋមានជីវភាពខ្វះខាតក្រីក្រលំបាកចំនួន300គ្រួសារស្ថិតក្នុងឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយខេត្តកំពង់ធំនៅថ្ងៃពុធនេះបានទទួលអំណោយពីមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាដោយមានលោកចៅហ្វាយខេត្តកំពង់ធំថ្មីចុះសួរសុខទុក្ខនិងចែកជូនដោយផ្ទាល់នេះបតាមរដ្ឋបាលខេត្តកំពង់ធំថ្លែងក្នុងឱកាសចុះជួបដោយផ្ទាល់ជាមួយប្រជាពលរដ្ឋ300គ្រួសារនៅឃុំត្រពាំងឫស្សីនៅថ្ងៃទី9ខែតុលាឆ្នាំ2024លោកនួនផារ័ត្នអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំបានគូបញ្ជាក់ថាកន្លងមកស្រុកកំពង់ស្វាយគឺជាស្រុកមួយដែលទទួលរងគ្រោះទឹកជំនន់ខូចខាតស្រូវច្រើនជាងគេក្នុងចំណោមស្រុកដទៃទៀតហើយរដ្ឋបាលខេត្តកំពង់ធំបានជំរុញដល់លោកប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្វើរបាយការណ៍ទៅគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ជាតិស្នើសុំស្រូវពូជចែកជូនបងប្អូនដែលទទួលរងគ្រោះខូចខាតដំណាំស្រូវដើម្បីស្ដារនៅស្ថានភាពដំណាំស្រូវបន្ទាប់ពីទឹកស្រកទៅវិញទន្ទឹមគ្នានេះលោកអភិបាលខេត្តបានពំនាំការផ្ដំផ្ញើសាកសួរសុខទុក្ខពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលសម្ដេចតែងតែយកចិត្តទុកដាក់ដល់សុខុមាលភាពបងប្អូនប្រជាពលរដ្ឋគ្រប់មូលដ្ឋានគឺមិនទុកឲ្យបងប្អូនប្រជាពលរដ្ឋណាម្នាក់ដាច់បាយស្លាប់ដោយសារអាញាធិបតេយ្យឬរាជរដ្ឋាភិបាលពុំបានដឹងនោះឡើយ។